ចំចេញឡានជូនអតិថិជនទៀតហើយបងប្អូនទាំងអស់គ្នានិយាយពីអតិថិជនគឺណែនឃ្លាំងតែម្ដងអញ្ចឹងណាបាទនេះឡានមានពេញឃ្លាំងបងរំលោះបងប្រចាំខែ100ជាង200ជាងទេមកបងប្អូនយកមួយគ្រឿងណាក៏បានដែរនិយាយពីឡានពេញឃ្លាំងនេះមានទាំងប្រភេទឡានស្លាកលេខមានប្រភេទឡានថ្មីស្លឹកពុនបាទហើយបើនិយាយពីពណ៌ប្រផេះវិញ07 08 09ទើបតែមកដល់នេះបាទឡានថ្មីស្លឹកពុនបងប្អូនណាច្រើនណាស់បាទហើយយើងមកមើលខាងក្នុងវិញបាទនេះពណ៌សពណ៌ប្រាក់ពណ៌ហ្គិចបើនិយាយពីឡានគឺមានពេញឃ្លាំងតែម្ដងដោយបងប្អូនបានឃើញវីដេអូហើយរហូតទៅដល់ខាងក្រោយអញ្ចឹងគ្រប់អតិថិជនអាចដាក់ពាក្យបងរំលោះសតអត់ចាំបាច់មានលុយចូលរួមក៏បានអត់ប្រកាន់មុខរបរអត់ប្រកាន់ការងារស្នាក់នៅបន្ទប់ជួលក៏បងរំលោះសតបានដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់បងរំលោះពិតប្រាកដអាចតំណាក់តំណងមកខ្ញុំតាម chat ឬតាម Telegram មានឯកសារគ្រប់សិក្សា3 4ម៉ោងយកឡានបានជិះហើយសម្រាប់រថយន្តទាំងអស់ដែលខ្ញុំកំពុងតែធ្វើការបង្ហាញនេះយកមួយគ្រឿងណាក៏បានដែរបាទដោះខាងនេះ0708ខាងនេះ0708ឡានមានពេញឃ្លាំងរហូតទៅដល់ខាងមុខបាទអញ្ចឹងបងប្អូនដែលចង់បានឡានពិតប្រាកដចង់បងរំលោះពិតប្រាកដអាចតំណាក់តំណងមកខ្ញុំតាម chat ឬតាម Telegram មកឡានតម្លៃសមរម្យមានការធានាច្បាស់លាស់ហើយបងរំលោះសុទ្ធបានបងប្រចាំខែ100ជាងឬក៏200ជាងទេ។